រឿងស្នេហាក្បត់គ្នាវគ្គមួយអើយយប់មិញឆាតតគេគេក៏មិនតបអីក៏មិនតបដែរសង្ស័យគេក្បត់ពីយើងហើយមើលទៅគ្មានពីណាគេឆាតមកមួយនេះយប់ឡើងខំតបឆាតគេរៀបផ្លាយអស់លលីងអូប្រហែលជាគេសង្ស័យគេរវល់ហើយចង់ឲ្យយើងទិញកាដូជូនគេទៅហ្នឹងហើយអែមសែមហ្មងអើយរត់ទៅទិញកាដូឲ្យ surprise គេសិន បើបើ surprise យ៉ាខ្ញុំលួចស្រឡាញ់គេយូរណាស់ហើយទ្រាំគេស្រឡាញ់ហ៎ទិញកាដូឲ្យជូនគេសិនប្រហែលជាគេសប្បាយចិត្តហើយខ្ញុំមកពិតជាលួចស្រឡាញ់ធីណាខ្លាំងណាស់ខ្ញុំមកមិនដែលបាននាងយកមកនោះទេប្រហែលជានាងណាស្រឡាញ់ខ្ញុំមកមើលទៅអូផ្លូវនេះឯងទៅផ្លូវនេះគេសម្ោលលក់អីណាគឺជាពិសេសហ្មងគេសម្ោលលក់ឲ្យវាយអវ៉ាន់កាដូកាដូខ្លាំងណាស់ បើសិនជាគេឃើញកាដូខ្ញុំហើយប្រហែលជាហើយនេះឯងតើនេះរកប្រញាប់ទិញឲ្យ surprise សិនតនគេនៅចិត្តតិចតិចខ្ញុំកំងនំខេដាក់នំខេដល់ខ្ញុំមកហើយមិនអីទេចាំមីងច្រកឲ្យក្មួយឯងអង្គុយសិនទៅអត់មីងអាអូននេះកាដូបាទទេតែប៉ុណ្្នឹងបាន surprise នាងហើយព្រោះអីនាងបានកក់ហើយរួចហើយថានាងទៅចូលក្នុងបន្ទប់ បន្ទប់ជួនាងគឺនៅលេខ8អុយចាំរៀបចំ surprise នាងណានៃហ្មងហឺរប្រញាប់ទៅសិននាងប្រហែលជានៅចាំខ្ញុំក្នុងបន្ទប់ជួលហើយមើលទៅអូវិសាលមកឲ្យលឿនលឿនមកអូនចាំអូនបងចាំអូននៅបន្ទប់ទឹកនេះអចង់ចង់បងឯងមកឲ្យលឿនលឿនមកណាអូននៅចាំបងនៅក្នុងបន្ទប់នេះអូនចង់ហើយប៉ុណ្ណងបងនៅច្បងទៅចាបងអូយ ហឹមតែប៉ុណ្ណឹងណាយើងនឹងបោកលុយឯងចាយអស់អើយកាលណាបងនេះមកទេនេះអូនបងមកហើយអូននេះបងមកវិញហើយណាអូនឯងណាទ្រូស៊ូការគុំបងទៅបងមកខាច់ម៉ែបងរករឿងហ៎អូបងយកលុយពីម៉ែបងអស់ហើយកុំខ្វល់អូនរឿងណានឹងសោយសុកពីរនាក់កុំភ័យអស់លុយចាយហើយបងបងឲ្យឲ្យលុយចាយខ្លះមក កុំភ័យអូននេះលុយបងច្រើនណាស់ណាអូនឯងណាត្រូវតែប្រគល់ខ្លួនឲ្យបងទៅបងណាព្រមបងធ្វើអីឈួតឈួតហ្នឹងអូនត្រូវប្រគល់ខ្លួនឲ្យបងសិនមកចាំបងឲ្យលុយហើយណាអូនណាត្រូវតែក្បត់អាភឿនដើម្បីមកយកបងវិញបងណាគឺជាប្រុសសម្បូរលុយវាទេវាជីឡានកញ្ចាស់ងៅកុំភ័យបងណានឹងរងចាំអូនជានិច្ចណាអើយ ទៅទេទធីតាក៏មិនចូលដែរប្រហែលជាគេរវល់រៀនអីហើយមើលទៅបើសិនជាគេមិនឃើញតែមកសងរត់ប្រញាប់ជិះម៉ូតូទៅ surprise សិនទិញនំខេតអស់2ដុល្លារ3ដុល្លារទៅហើយសំខាន់ទេប៉ុន្តែធ្វើម៉េចឲ្យទៅ surprise សង្សារឲ្យបាននាងណាគ្មានចិត្តណាបោកខ្ញុំនោះទេអើយរត់ប្រញាប់ជិះកង់ទៅសិនទៅសិនថាទិញកាដូមួយនេះ surprise មកដល់ហើយដល់ហើយអើយប្រហែលជាគេសប្បាយចិត្តហើយមើលទៅហ៎ដាធីដា